បាទអ្នកនរគ្នាបច្ចេកវិទ្យារបស់កូនខ្មែរយើងបាទឆ្នៃដោយបងផ្ទាល់មែនទែនហើយសូមសរសើរឥឡូវហ្នឹងកំពុងតែមានការគ្រប់គ្រងច្រើនហើយនៅក្នុងនេះពិព័រណ៍បច្ចេកវិទ្យានិងយានយន្តនេះនេះគឺជាបច្ចេកវិទ្យាហ្គាសទឹកដែលដោះបញ្ហារឿងម៉ាស៊ីនឡានស៊ីសាំងបាទស៊ីម៉ាស៊ីនអីផ្សេងផ្សេងនេះដូចទាំងអស់គ្នាមើលនៅទីនេះអូឡាននេះដាក់ឡានធំមកណាបងណា បាទបានទាំងអស់សឹងតែគ្រប់ឡាន បាទសឹងតែគ្រប់ឡានបើភាគច្រើនឡានណាដែលស៊ីសាំងច្រើនស៊ីម៉ាស៊ុតច្រើនគឺបងដោះស្រាយបានបាទហើយអានេះគឺជាបច្ចេកវិទ្យាតែប៉ុណ្្នឹងឯងហ្មង បាទបាទវាលក្ខណៈវាសាមញ្ញតែប៉ុណ្្នឹងតែមានអាពីរដុំនេះទេអាអាអានេះវាគ្រាន់តែជាបន្ថែមដើម្បីឲ្យមើលឃើញមានអាគុយមានអី បាទហើយអានេះទឹក ទឹកធម្មតាយើងញ៉ាំ ហើយហេតុតែយើងបំបែកវាទៅជាហ្គាសបាន ដោយសារនៅក្នុងសារធាតុទឹកវាមានអ៊ីដ្រូសែននិងអុកសែនរូបមន្តវា H2O បាទ អញ្ចឹងយើងឧបករណ៍របស់យើងយើងយើងបំបែកទឹកទៅជា HHO វិញ អូ ដែលជាបច្ចេកវិទ្យាថ្មីណា បាទ គេហៅវាមិនថ្មីតែពិតទៅវាជាបច្ចេកវិទ្យាដែលយើងរៀនណាក៏ធ្លាប់រៀនដែរ បាទ ក្នុងទឹកគឺចាប់ដើមពីអ៊ីដ្រូសែនអុកស៊ីសែនប៉ុន្តែយើងបំបែកទឹកទៅជាអ៊ីដ្រូសែនអុកស៊ីសែនវិញ បាទ អញ្ចឹងឧបករណ៍ហ្នឹងវាកាលណាវាបែកបែកអ៊ីដ្រូសែនអុកស៊ីសែនបែកពីគ្នាវាទៅជាឧស្ម័នហើយវាទៅជាហ្គាសដែលយើងហៅដែលយើងថាហ្គាសទឹក ហើយយើងយកហ្គាសហ្នឹងយកទៅធ្វើអី យកទៅលាយជាមួយនឹងរបាយសាំងឬក៏របាយម៉ាស៊ុតឬហ្គាសហ្នឹងតាមរយៈកអែ ក air ហ្នឹងវាវាចូលទៅវាចូលលបាយមួយសាំងហើយនឹងមកសុទ្ធ បាទបាទបើឡានយើងសាំងចាក់លាយមួយសាំងទៅបើឡានបាយយើងម៉ាស៊ុតលាយម៉ាស៊ុតអញ្ចឹងវាលាយគ្នា បងថាវាសន្សំចៃ20% បាទបាទ ដោយសារអីវាសន្សំចៃកើត អឺមូលហេតុដែលវាសន្សំចៃទី1គឺដោយសារវាជួយដុតចំហេះសាំងឬក៏ម៉ាស៊ុតហ្នឹងឲ្យឆេះសឹងតែ100% បាទ ហើយតាក់ទងជាមួយបច្ចេកវិទ្យាផល្លាគេហៅថា EPU វាឬក៏ CPU វាហ្នឹងវា control ថាបើសិនជាសាំងនឹងវាគ្រប់ហើយចំហេះគ្រប់ហើយវានឹងបន្ថយខ្លួនឯង auto មក អូ ដោយសារ EPU ផល្លាន បាទ បាទអញ្ចឹងហើយបច្ចេកទេសហ្នឹងมันធ្វើឲ្យឡានវាមិនសំចៃ បាទហើយមកដល់ពេលនេះប្រហែលឆ្នាំហើយដែលហ្គាសទឹកបច្ចេកវិទ្យាដែលបងបានកែច្នៃនេះឥឡូវវិចចប់បាទដល់គ្នាជិតវិចចប់មើលនៅខាងនោះបាទ ស្អាតជាងមុនច្រើន អូយស្អាតមែនតើហើយ បាទបាទ ប្រហែលឆ្នាំហើយបងដែលបច្ចេកវិទ្យានេះត្រូវបានប្រើប្រាស់ អឺបច្ចេកវិទ្យាតាមបើយើង start ពីខែ2 2022មកដែលយើងបាន official launching ណាប៉ុន្តែការស្រាវជ្រាវរបស់យើងមុននឹងពី1ឆ្នាំទៀតណា បាទអញ្ចឹងឥឡូវហ្នឹងទៅលើអីគេនេះឃើញបងឃើញដាក់ត្រាក់ទ័រផង បាទបាទ ទូកក៏ប្រើដែរ ទូកប្រើបានដូចគ្នា អូ ប្រភេទនេះជាប្រភេទដែលស៊ីសាំងច្រើនមែនតើហ្មង បាទ ព្រោះគាត់ធ្វើការងារបម្រើគេហៅស៊ីច្រើនមួយថ្ងៃសឹង ស៊ី 100ដុល្ ច្រើ លារ នដោយសារម៉ាស៊ីនគាត់រៀងចាស់ចាស់ ចាស់ហើយធំធំទៀត ចាស់ហើយធំធំទៀត បាទបាទ អញ្ចឹងគឺត្រូវការហ្គាសទឹកនេះខ្លាំងមែនតើ បាទបាទយើងប្រភេទនេះបើយើងនិយាយស្រួលស្ដាប់ទៅមួយថ្ងៃសាមអត់ក្រោម20លីត្រទេដាក់ឧបករណ៍របស់យើងទៅព្រោះគាត់ប្រើ អូ ពេញមួយថ្ងៃហើយគេគាត់ថា8ម៉ោងពេញណា បាទ អត់ក្រោម20លីត្រទេ បាទ បាទ បាទហើយទាំងអស់គ្នាមើលនេះគឺជាផលិតផលរបស់កូនខ្មែរយើងដែលបច្ចេកវិទ្យាដែលបងឲ្យមួយក្រុមការងារខំកែច្នៃឥឡូវមកតាំងពិព័រណ៍បាទពិព័រណ៍បច្ចេកវិទ្យានិងយានយន្តនៅផ្សារទំនើបជីបង2.1សូមទាំងអស់គ្នាមកស្តង់បងផ្ទាល់តែម្ដងបាទនិយាយរួមម្ចាស់ឡានម្ចាស់កង់3 បាទបាទចាស់គ្រឿងចាក់អី ចាស់គ្រឿងចាក់បាទសុទ្ធតែបងអាចចូលរួមនៅក្នុងការសន្សំចៃបាន បាទបាទបាទ ហើយប្រើអានេះគ្រោះថ្នាក់ឯង អត់មានបញ្ហាគ្រោះថ្នាក់អីទេតាំងពីដាក់មកគឺថាសូម្បីតែមួយក៏មិនដែលមានបញ្ហាអី អត់ដែលមានសោះហ្មង បាទបាទ ហើយ បាទ ហេតុអីបានទៅវាព្រោះវាមានចំហេះដែរហេតុអីបានវាមិនឆេះ តាក់ទងជាមួយនឹងហេតុអីបានវាអត់ឆេះដោយសារយើងអត់មានផលិតទុកទេពួកយើងផលិត on demand បានណាតោះឲ្យយើងម៉ាស៊ីនដំណើរការបានវាផលិតទៅជួយ support ដល់ពេលដែលវាឈប់យើងបិទម៉ាស៊ីនទៅវាឈប់ផលិតដូចគ្នាអញ្ចឹងវាអត់មានបញ្ហារក្សាទុកធ្វើឲ្យមានការឆាបឆេះផ្ទុះអីទេអត់មាន អត់មានថាប្រើហ្គាសទឹកទៅវាធ្វើឲ្យក្តៅឡានអីចឹង អូអានេះល្អមែនកាន់តែត្រជាក់វិញកាន់តែប្រើទៅម៉ាស៊ីនកាន់តែរៀងត្រជាក់ជាងមុន បាទ បាទ បាទហើយតោះទាំងអស់គ្នាមកផ្ទាល់សូមទាំងអស់គ្នាមកស្តង់របស់ហ្គាសទឹកបាទនៅក្នុងពិព័រណ៍បច្ចេកវិទ្យានិងយានយន្តហើយមកមើលឡានអនាគតអូយឡានទំនើបទំនើបណាស់នៅខាងនោះហើយកន្លែងបងក៏ទំនើបដែរហើយសូមសរសើរថានេះគឺជាបច្ចេកវិទ្យារបស់កូនខ្មែរយើងដែលយើងអាចធ្វើបានបាទហើយបងនិយាយរួមមកថ្ងៃនេះគឺទាំងអស់គ្នាសម្រាប់កង់3គឺ50% បាទបាទកង់3 50% ហើយសម្រាប់ឡានគឺ50%សម្រាប់10គ្រឿងដំបូង បាទ សូមបញ្ជាក់បន្តិចបងឧបករណ៍របស់ខ្ញុំយើងធានារយៈពេល2ឆ្នាំជូនគាត់ 2ឆ្នាំ បាទបាទហើយរយៈពេល2ឆ្នាំហ្នឹងយើងថែទាំគឺមិនគិតសេវាទេគាត់ បាទ មកថែទាំមកអីគឺ2ឆ្នាំហ្នឹងអត់គិតសេវាទេ អឺ ហើយអ្វីដែលគាត់ប្រើគាត់ទិញតែម្ដងឯងគាត់ចាក់តែទឹកឯង បាទអញ្ចឹងអស់តែទឹកទេ អត់តែទឹកឯងបាទ ចំណាយអស់តែទឹកទេ2 បាទ ឆ្នាំហ្នឹង បាទបាទបាទអញ្ចឹងបើគាត់ចង់ចំណេញមែនតើអាពេលចិត្តចុងឆ្នាំហ្នឹងណា បាទ បាទចិត្តខែទីខ្វះ2 3ខែចុងឆ្នាំគាត់មកមើលម្ដងទៀតទៅអញ្ចឹងគាត់អាចប្រើបានយ៉ាងហោចណាស់ក៏ ជិតមួយឆ្នាំទៀតហើយ ហើយមួយឈុតនេះប៉ុន្មាន មួយឈុតនេះគឺសម្រាប់ឡានម៉ាស៊ីន4 149ទេ បាទ149 បើឡានម៉ាស៊ីន6ម៉ាស៊ីន8តម្លៃវា199 អូវាខុសតាមទំហំណា បាទបាទបាទ បាទតាមទំហំអញ្ចឹង140 190 បាទ មកថ្ងៃនេះនៅសល់តែ50%ទេសម្រាប់10គ្រឿងដំបូងបាទហើយសម្រាប់កង់3តម្លៃប៉ុន្មានហ្មង កង់3ធម្មតាវា79តែយើង discount គាត់50%សល់តែ39ទេ សល់តែ39ដុល្លារទេអញ្ចឹងបងប្អូនដែលចង់ចំណេញសូមតអស់គ្នាមកពិព័រណ៍ទាំងអស់គ្នាបាទនៅសល់ថ្ងៃអាទិត្យមួយថ្ងៃទៀត បាទបាទ អរគុណច្រើន អរគុណច្រើនអរគុណបាទបាទ។